មិនថាស្ថិតក្នុងស្ថានភាពណាប្រព័ន្ធរដ្ឋបាលសាធារណៈរបស់កម្ពុជាត្រូវតែមានភាពធន់រឹងមាំដើម្បីទ្រទ្រង់ប្រទេសជាតិមន្ត្រីរាជការគ្រប់រូបក៏ត្រូវតែដាច់ខាតមានសមត្ថភាពគ្រប់គ្រាន់និងបន្តអភិវឌ្ឍខ្លួនជានិច្ចក្នុងតួនាទីជាឆ្អឹងខ្នងដែលគាំទ្រដល់ដំណើរការប្រចាំថ្ងៃរបស់រាជរដ្ឋាភិបាលដែលជាគូក្បាលដឹកនាំរដ្ឋនេះជាការរំលឹកនិងជាការបំផុសឲ្យមានការតាំងចិត្តតាំងស្មារតីចង់អារម្មណ៍ជានិច្ចក្នុងបេសកកម្មជាអ្នកបម្រើសេវាជូនប្រជាជនមិនមែនជាចៅហ្វាយនីរបស់ប្រជាជននោះទេពិតណាស់ប្រព័ន្ធរដ្ឋបាលសាធារណៈរបស់កម្ពុជាបានឆ្លងកាត់ដំណាក់កាលសង្គមជាបន្តបន្ទាប់ព្រមទាំងបានចូលរួមដោះស្រាយបញ្ហាសង្គមនយោបាយគួរជាទីមោទនៈទោះបីជាយ៉ាងនេះក្តីពេលនេះម៉ោងនេះយើងទាំងអស់គ្នាសុទ្ធតែកំពុងជួបប្រទះស្ថានភាពជាមួយគ្នាដូចគ្នាស្ថានភាពដែលកាន់តែតម្រូវឲ្យមន្ត្រីរាជការគ្រប់រូបត្រូវបំពេញភារកិច្ចកាតព្វកិច្ចនិងបេសកកម្មកាន់តែសកម្មកាន់តែមុតស្រួចសស្រាក់សស្រាំដើម្បីបម្រើប្រយោជន៍ជូនប្រជាជនធ្វើយ៉ាងណារួមគ្នាកសាងប្រព័ន្ធរដ្ឋបាលសាធារណៈកម្ពុជាឲ្យមានភាពធន់មានសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតនិងស្អាតស្អំមន្ត្រីរាជការគ្រប់រូបត្រូវគិតថាការងារដែលកំពុងអនុវត្តប្រចាំថ្ងៃមិនទាន់គ្រប់គ្រាន់នៅឡើយទេគ្រប់ប្រភេទការងារទាំងអស់តោងទាមទារការខិតខំប្រឹងប្រែងតស៊ូលះបង់ដើម្បីសម្រេចបានជាប្រយោជន៍រួមប្រយោជន៍នោះគឺអនាគតកម្ពុជានិងប្រជាជនកម្ពុជាតទៅគ្រប់ជំនាន់ក្រសួងមុខងារសាធារណៈមានបេសកកម្មចម្បងក្នុងការដឹកនាំគ្រប់គ្រងនិងអភិវឌ្ឍវិស័យមុខងារសាធារណៈនៃព្រះរាជាណាចក្រកម្ពុជាឲ្យឆ្លើយតបទៅនឹងតម្រូវការអភិវឌ្ឍជាតិព្រមទាំងស្របតាមការវិវត្តជាអន្តរជាតិកន្លងមកក្រោយពីបានរៀបចំហេដ្ឋារចនាសម្ព័ន្ធរបៀបរៀបរយនិងបរិយាកាសធ្វើការងាររបស់មន្ត្រីផ្ទៃក្នុងក្រសួងរួចមកក្រសួងមុខងារសាធារណៈតែងតែអនុវត្តការងារនិងមុខងារស្នូលរបស់ខ្លួនបានយ៉ាងខ្ជាប់ខ្ជួនជាពិសេសការបើកប្រាក់បៀវត្សជូនមន្ត្រីទាន់ពេលវេលាការធ្វើបម្រែបម្រួលស្ថានភាពមន្ត្រីជាប់ជាប្រចាំការរៀបចំគោលនយោបាយយុទ្ធសាស្ត្រច្បាប់និងលិខិតបទដ្ឋានគតិយុត្តដើម្បីលើកកម្ពស់ការគ្រប់គ្រងនិងការអភិវឌ្ឍវិស័យមុខងារសាធារណៈជាងនេះទៅទៀតក្រសួងបានជួយដល់ការសម្របសម្រួលស្ថានភាពមន្ត្រីទូទាំងប្រទេសដោយធ្វើការសហការអភិបាលកិច្ចល្អជាមួយក្រសួងស្ថាប័នដទៃតាមរយៈការដាក់ចេញនូវឯកសារបទដ្ឋានគតិយុត្តជាបន្តបន្ទាប់ការសម្របសម្រួលដោះស្រាយពាក្យបណ្ដឹងតវ៉ារបស់មន្ត្រីរាជការស៊ីវិលនិងការអភិវឌ្ឍសមត្ថភាពមន្ត្រីព្រមទាំងការពង្រឹងវត្តមានមន្ត្រីនៅតាមក្រសួងស្ថាប័ននានាដើម្បីឲ្យការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋកាន់តែប្រសើរឡើងព្រមទាំងការគិតគូរបន្ថែមដើម្បីជំរុញល្បឿននៃការកែតម្រង់រដ្ឋបាលសាធារណៈឲ្យសម្រេចបានសមិទ្ធកម្មតាមគោលដៅកំណត់ក្រសួងមុខងារសាធារណៈត្រូវបានទទួលស្គាល់ថាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការគាំទ្រដល់ការបំពេញមុខងាររបស់គ្រប់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិក៏ដូចជាការគាំទ្រដល់ការកែតម្រង់សំខាន់របស់រាជរដ្ឋាភិបាលរួមទាំងកែតម្រង់វិមជ្ឈការនិងវិសហមជ្ឈការការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈការកែតម្រង់វិស័យអតិភិបរបស់រាជរដ្ឋាភិបាលដូចជាវិស័យអប់រំសុខាភិបាលជាដើមក្នុងនាមជាសេនាធិការរបស់រាជរដ្ឋាភិបាលក្រសួងមុខងារសាធារណៈដោយមានថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ពោពេញដោយសមត្ថភាពបដិញ្ញារួមសហការប្រមូលកម្លាំងវិញត្របាញ់គ្នាជាធ្លុងមួយដើម្បីបំពេញតួនាទីភារកិច្ចអស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីសហការជាមួយក្រសួងស្ថាប័ននិងដៃគូដទៃទៀតក្នុងចក្រភាពនៃប្រព័ន្ធទូអង្គតែមួយចូលរួមបន្តអភិវឌ្ឍនិងកសាងស្នាដៃដើម្បីផ្ដល់ជាប្រយោជន៍ជូនជាតិនិងប្រជាជនក្នុងនាមជាប្រធានកិច្ចប្រជុំកិច្ចសហប្រតិបត្តិការអាស៊ានលើកទី23និងអាស៊ានបូក3លើកទី8ស្ដីពីកិច្ចការមុខងារសាធារណៈ ACCSM នាពេលនេះយើងនឹងបន្តរក្សាកិត្តិយសកេរ្តិ៍ឈ្មោះនិងសេចក្តីថ្លៃថ្នូររបស់កម្ពុជាក្នុងភាពជាអ្នកដឹកនាំឆ្នើមលើវេទិកាអន្តរជាតិទាំងក្នុងតំបន់និងលើសកលលោក